ធំទូលាយសម្រាប់ចតរថយន្តលក់ម្ហូបចំណីភេសជ្ជៈនិងវត្ថុអនុស្សាវរីយ៍ក៏មានវង់តន្ត្រីខ្មែររបស់ក្រុមក្មេងកំព្រាដែលមកប្រគំកំដរដល់ភ្ញៀវទេសចរផងដែរសូមជម្រាបថាក្រុមតន្ត្រីមួយវង់នេះក៏ប្រើប្រាស់សត្វតឧបករណ៍ភ្លេងខ្មែររួមមានស្គរដីត្រខ្សែ3Yeah.